ន្ថយនឹងការទទួលទានអាហារដែលមានសាច់ច្រើនពេកឬខ្លាញ់ច្រើនពេកពីព្រោះការទទួលទានសាច់ច្រើនពេកឬខ្លាញ់ច្រើនពេកអាចបណ្ដាលឲ្យកើតជំងឺមួយចំនួនដូចជាជំងឺលើសម្ពាធឈាមឬហៅថាជំងឺលើឈាមជំងឺរលាកសន្លាក់ឆ្អឹងជាដើមសារអប់រំនេះឧបត្ថម្ភដោយរមណីយដ្ឋានភូមិរំដួលវិទ្យុផ្កាឈូកដើម្បីសុខភាពល្អទាំងផ្លូវកាយទាំងផ្លូវចិត្តដើម្បីសមត្ថភាពខ្ពស់និងប្រកបដោយគុណធម៌ក្នុងការសម្រេចឲ្យបាននូវសុភមង្គលបុគ្គលសុភមង្គលគ្រួសារនិងសុភមង្គលសង្គមជាតិអ្នកកងមីតាអានឯងចង់កត់ចូលមើលមីតា